បាទសូមជំរាបសួរអស់លោកស្រីប្រិមិត្តបងប្អូននិងមិត្តយុវ័យទាំងអស់ដែលកំពុងតែប្រើប្រាស់នៅបណ្ដាញសង្គម Facebook បាទឬក៏ YouTube Channel តើបងប្អូនកំពុងតែស្វែងរកនៅឱកាសការងារធ្វើមែនដែរឬទេតើបងប្អូនមានជំនាញគ្រប់គ្រាន់នៅក្នុងការទៅធ្វើការងារខាងផ្នែកដេផុងឬក៏ខាងជំនាញជួសជុលម៉ាស៊ីនដេគ្រប់គ្រាន់ហើយឬនៅបងប្អូនដឹងហើយថាបច្ចុប្បន្ននេះវិស័យកាត់ដេគឺមានគ្រប់ទីកន្លែងមានទាំងទីក្រុងភ្នំពេញជាក្រុងឬក៏នៅតាមបណ្ដាខេត្តជាពិសេសគឺនៅក្បែរក្បាលចាស់បងប្អូនអញ្ចឹងតើបងប្អូនបានចេះជំនាញទាំងអស់នេះហើយឬនៅចំពោះវិស័យកាត់ដេយើងឃើញថាអ្វីដែលសំខាន់គឺត្រូវការតែអ្នកដែលចេះអ្នកដែលមិនមានជំនាញគឺពិបាកក្នុងការធ្វើតេស្តមែនទែនយើងដឹងហើយថាការងារខាងវិស័យកាត់ដេជាទូទៅយើងអាចរកចំណូលបានចន្លោះពី250ដុល្លារទៅ350ដុល្លារក្នុងមួយខែនេះគឺជាជំនាញខាងផ្នែកដេផុងចុះចំពោះជំនាញខាងផ្នែកជួសជុលម៉ាស៊ីនដេគឺបងប្អូនត្រូវដឹងថាជំនាញជួសជុលម៉ាស៊ីនដេគឺយើងតម្រូវឲ្យយើងចេះជំនាញដែលយើងមកសិក្សានៅសាលាបឡុកថ្មីដែលយើងប្រើរយៈពេលចន្លោះពី1ខែកន្លះទៅ3ខែហើយជំនាញនេះយើងអាចរកចំណូលបានចន្លោះពី300ទៅ400ដុល្លារក្នុងមួយខែនេះកម្រិតជាជាងមធ្យមកូនជាងអញ្ចឹងបងប្អូនសម្រាប់អ្នកដែលគាត់មករៀននៅសាលាបឡុកថ្មីហើយហើយទៅធ្វើតេស្តមិនជាប់សាលាផ្ដល់ឱកាសបងប្អូនមករៀនសាជាថ្មីម្ដងទៀតដោយមិនមានការបង់ប្រាក់នោះទេបាទទាំងផ្នែក D ផ្នែកផុងឬក៏ជំនាញជួសជុលម៉ាស៊ីន D ហើយអ្វីដែលសំខាន់ជាងនេះទៅទៀតគឺពេលដែលបងប្អូនរៀនចេះចាំស្ទាត់ហើយប៉ុន្តែมันមានបណ្ដាញនៅក្នុងការតំណាក់តំណងការងារគឺសាលាជួយតំណាក់តំណងជួយរកការងារបងប្អូនធ្វើបានយ៉ាងមានប្រសិទ្ធភាពបាទហើយមួយវិញទៀតសម្រាប់ចំពោះបងប្អូនដែលនៅតាមបណ្ដាខេត្តឆ្ងាយពិបាកនៅក្នុងការធ្វើដំណើរក្នុងការមករៀនសាលាផ្ដល់ឱកាសឲ្យបងប្អូនមកស្នាក់នៅសាលាដោយផ្ដល់ជូននៅបាយទឹកពីពេលនឹងកន្លែងស្នាក់នៅមានទឹកភ្លើងប្រើប្រាស់រហូតដល់បញ្ចប់ការសិក្សាដូចនេះដើម្បីទទួលបាននៅព័ត៌មានបន្ថែមអាប់ដេតថ្មីៗក៏ដូចជាប្រម៉ូសិនថ្មីៗសូមទំនាក់ទំនងមកកាន់ទីតាំងរបស់សាលាផ្ទាល់អាស័យដ្ឋានគឺនៅរាជធានីភ្នំពេញខាងជើងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នស្ទឹងមានជ័យចម្ងាយ100ម៉ែត្រនៅខាងស្ដាំដៃឬក៏អាចឆាតសួរដោយផ្ទាល់ឬក៏ខមមិនបាទជាលេខទូរស័ព្ទដើម្បីឲ្យក្រុមការងារទំនាក់ទំនងទៅបាទមួយវិញទៀតបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលបានដាក់នៅលើអេក្រង់នេះស្រាប់បាទហើយជាចុងក្រោយក៏សូមថ្លែងអំណរគុណដល់ដៃគូសហការមានរោងចក្រក៏ដូចជាក្រុមហ៊ុនក៏ដូចជាបងប្អូនមួយចំនួនទៀតដែលបើកអាជីវកម្មខាងផ្នែកកាត់ដេរដែលតែងតែផ្ដល់ឱកាសឲ្យបងប្អូនទាំងអ្នករៀនដេររៀនផុងក៏ដូចជាជាងជួសជុលម៉ាស៊ីនដេរឲ្យចូលទៅបម្រើការងារដល់កន្លែងបងប្អូនបានយ៉ាងជោគជ័យសូមឲ្យជួបតែសំណាងល្អនិងរកស៊ីមានបានគណៈនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា